ងទៅនឹងព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាចុងក្រោយគឺតកតោទៅនឹងនាយឧត្តមសេនីយ៍ពូសាវឿនបិទវគ្គវឹកវើលំហាត់បាញ់ក្របពិតទៅដល់ថ្នាក់កងអនុសេនាធំសហការវិលុកជាមួយនឹងរដ្ឋក្រោះនៅក្នុងទីលានបាញ់ក្របពិតចាមរតកដេជោសែននៅក្នុងភូមិវាលចាប់នាយឧត្តមសេនីយ៍ពូសារឿនអគ្គមេបញ្ជាការនៃកងយោធពលខេមរភូមិន្ទចូលរួមបិទវគ្គវឹកវើលំហាត់បាញ់ក្របពិតទៅដល់ថ្នាក់កងអនុសេនាធំសហការវិលុកជាមួយនឹងរដ្ឋក្រោះនៅព្រឹកថ្ងៃទី16ខែឧសភាឆ្នាំ2017នៅទីលានបាញ់ក្របពិតមរតកដេជោសែនភ្នំវាលចាប់ស្ថិតនៅក្នុងចាប់ភូមិកណ្ដាស្ទឹងស្រុករតនមណ្ឌលខេត្តបាត់ដំបងអាដាមនាយឧត្តមសេនីយ៍ចាសួនសុននាយកសាលាពលទាហានទី5នៃយុទ្ធភូមិភាគទី5ក៏បានបញ្ជាក់ឲ្យដឹងថាសិក្ខាកាមចូលរួមចំនួន207នាក់វឹកវើលរយៈពេល61ថ្ងៃដោយវឹកវើលទៅលើខ្លឹមសារមេរៀនលំហាត់របៀបអប់រំចិត្តសាស្ត្រយុទ្ធសាស្ត្រវិធីថ្មើរជើងដល់កងអនុសេនាធំវិលុកនិងវឹកវើលបាញ់អាវុធអាកាស B40 វឹកវើលបាញ់អាវុធចានៅក្នុងនោះគឺអាវុធបាល់និងដេកាវឹកវើលទៅដល់បាញ់អាវុធចាក់12mm និងចាក់23mm ចាក់ចំពោះលទ្ធផលនៃការបាញ់ថ្ងៃនេះគឺគណៈកម្មាធិការវឹកវើលគឺបានវិដំឡៃដូចខាងក្រោមនៅក្នុងនោះគឺការបាញ់ក្របកំភ្លើងទាំងអស់ទទួលបានលទ្ធផលបាញ់ចំគោលដៅល្អប្រសើរអាដាមនាយឧត្តមសេនីយ៍ពូសារឿនចាក់ក៏បានថ្លែងនៃការកោតសរសើរនិងការវិដំឡៃខ្ពស់ចំពោះសមត្ថភាពសិក្ខាកាមទាំងអស់ដែលបានធ្វើពលីកម្មប្រកបទៅដោយវីរភាពអង្អាចក្លាហាននៅក្នុងបុព្វហេតុការពារជាតិនិងថែរក្សាសុខសន្តិភាពស្ថិរភាពសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈឲ្យបានល្អជូនទៅដល់សង្គមជាតិអាដាមក៏បានផ្ដាំផ្ញើទៅដល់កម្មសិក្សាការីត្រូវតែស្មោះត្រង់ដាច់ខាតចំពោះជាតិនៅក្នុងការលើកកម្ពស់មនសិការស្នេហាជាតិគោរពទៅលើលក្ខន្តិកៈរបស់កងយោធពលខេមរភូមិន្ទពង្រឹងប្រព័ន្ធការពារជាតិឲ្យបានរឹងមាំនិងអនុវត្តឲ្យបានជោគជ័យនៅបទបញ្ជារបស់រដ្ឋាភិបាលក្រសួងការពារជាតិនិងអគ្គបញ្ជាការប្រកលជូនចាត់ត្រូវរួមគ្នាការពារឲ្យបានរឹងមាំនៅសុខសន្តិភាពប្រឆាំងដាច់ខាតនៅបដិវត្តពណ៌ឬក៏សកម្មភាពណាមួយដែលបង្កឲ្យមានអរិយភាពជាតិសាសនារបស់សង្គមកម្ពុជាត្រូវតែពង្រឹងទំនាក់ទំនងល្អជាមួយនឹងប្រជាពលរដ្ឋជួយប្រជាពលរដ្ឋពីគ្រប់មហន្តរាយនានាមិនធ្វើអ្វីៗឲ្យប៉ះពាល់ទៅដល់សតិអារម្មណ៍របស់ប្រជាពលរដ្ឋសម្ដៅបង្កើតការជឿជាក់របស់ប្រជាពលរដ្ឋបកលើកងទ័ពត្រូវតែយកចិត្តទុកដាក់ខ្ពស់នៅក្នុងកិច្ចសហប្រតិបត្តិការល្អជាមួយនឹងកងកម្លាំងប្រទេសជិតខាងដោះស្រាយបញ្ហាផ្សេងៗដោយសន្តិវិធីសម្ដៅការកសាងតំបន់ព្រំដែនឲ្យចាក់ខ្លាយទៅជាតំបន់សន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍយកចិត្តទុកដាក់ទៅក្នុងការរៀបចំទៅលើបណ្ណាល័យនៅក្នុងទីតាំងដ៏សមស្របនឹងត្រូវតែសរសេរអំពីឆាកប្រយុទ្ធនៅក្នុងសមរភូមិពិតដែលខ្លួនបានជួបប្រទះនាពេលកន្លងមកដើម្បីចងក្រងទុកជាឯកសារសម្រាប់ចាប់ប្រភពទុនឲ្យជានីតិហានវ័យក្មេងដកស្រង់បទពិសោធន៍ល្អៗនៅក្នុងការសិក្សារៀនសូត្រអាដាមពលសារឿនចាក់ក៏បានឧបត្ថម្ភនៅថាវិការជូនទៅដល់អង្គពិធីចំនួន10លានរៀលនិងឧបត្ថម្ភនៅក្នុងពិធីប្រកល់ផ្ទះជូនទៅដល់អតីតយុទ្ធជនរបស់ចាក់តំបន់ប្រតិបត្តិការសឹករោងនៅក្នុងខេត្តបាត់ដំបងចំនួន4លានរៀលផងដែរត្រង់អាដាមលោកជំទាវអលលស្រីនៃកញ្ញាជាទីគោរពនិងជាទីមេត្រីចាក់គណៈពេលនេះដែរសម្រាប់វគ្គទី1នៃព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាគណៈពេលនេះក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរចាក់ជាបន្តវត្តមានរបស់លោកពេញសវណ្ណារាដែលលោកធ្វើការជម្រាបជូនបន្តទៀតចាក់នៅវគ្គទី2នៃព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ